េរុនសួស្តីអ្នកទាំងអស់គ្នាសុខសប្បាយទេបាទព្រឹកនេះយើងទៅមើលដីម្ដងដីគេហៅថាមហាព្រំ5គម្រោងដីមហាព្រំ5តទៅពីមហាព្រំ4ប្រហែលជាជាង70ហិកតានឹងរួចជិតអស់ហើយឥឡូវវាចូលមហាព្រំ5ម្ដងហើយនិយាយទៅដីដាច់វាមែនតើនោះបាទរាប់ពាន់ឡូគឺពេញខ្ទេចឥឡូវតកែគេពេញមួយឡូអាមកគម្រោងធំទៀតហើយគឺមហាព្រំ5ឥឡូវយើងទៅមើលមហាព្រំ5ដល់គ្នាបើខ្ញុំជីកពីខ្ញុំសិតមកអញ្ចឹងយើងត្រូវបត់ស្ដាំពោះតាបាត់ដឹងតិចទៅនៅលើផ្លូវជាថា1ហ្នឹងអញ្ចឹងយើងចូលពោះឆ្ងាយដែរតែ5គីឡូដែរឃើញវត្តមួយឈ្មោះថាវត្តមនីសត្ថារាមនៅឆ្វេងដៃតែបើយើងមកពីឧដុង្គវិញអត់ទាន់ដល់បាត់ដឹងទេគឺនៅខាងស្រាំដៃណាពេលនោះយើងឃើញមានទង់ក្រហមហមនេះទង់ក្រហមហមនេះណាបាទហើយយើងបត់ចូលទៅគឺទង់សម្គាល់ឡើងនៅដៃថ្មីហ្នឹងបាទយើងជីកចូលទៅចូលប្រហែលជាចម្ងាយប្រហែល1គីឡូកន្លះ1គីឡូកន្លះអញ្ចឹងពេលចូលមកដល់តាម1គីឡូកន្លះបាទហើយយើងនឹងខ្លាចមកពីអាចាឆ្ងាយយើងឃើញគម្រោងដៃណាធំបាទធំប្រហែលជា20ហិកតាហើយគេនៅបរិកគឹមទៀតបើសរុបទៅថ្ងៃក្រោយអាចធំជា20ហិកតាហ្នឹងបាទអាចចូល50-60ដែរឥឡូវវាគាត់ជំហានដំបូងវា20ហើយតទៅទៀតបើគេបរិកគឹមនឹងបន្តទៀតបាទមួយឡូប្រហែលជា5,000ទេនៅដល់ឡហ្នឹងបាទខ្ញុំមកបងប្អូនចាប់អារម្មណ៍ទូរស័ព្ទមកណាអូខេតោះទៅមួយគ្នាតោះទៅមើលដៃគេវាមួយចិត្តរងចាក់ហើយគេនេះតៃយ៉ានឹងហើយមានខោវាវត្តមួយអូវត្តនេះវត្តឈ្មោះមុនីសត្ថារាមនេះចូលមកប្រហែលជា150ម៉ែត្រអា150 1500គីឡូកន្លះអញ្ចឹងមកដល់គីឡូកន្លះនោះឃើញចិត្តតែទីនេះហៅទុំទុំទុំដៃបងទុំតែគេបោះពណ៌ក្រហមខៀវលឿនហ្នឹងនេះចូលមកទេនៅផ្លូវនេះសម្រាប់ផ្លូវតំបន់ផ្ទៃម៉ែដែរចឹងភូមិនោះគេហៅភូមិទួលពងរងអញ្ចឹងដីមួយឡូមួយឡូអាជាប់មាត់ផ្លូវធំនេះមួយឡូ8500អូខេដល់ទៅចូលទៅបបតិចនេះមួយឡូតែ4900កាត់មួយ5000ចឹងវាជួយស្ដាប់តែមួយឡូ5000នេះអូខេអញ្ចឹងនេះគឺទីតាំងគុំទួលបរោគុំព្រះសង្ឃខេត្តកំពង់ស្ពឺបាទបងរំលោះ 100% គ្មានការប្រាក់បងមុន 40% សល់រំលោះគ្មានការប្រាក់ទេបាទបងមុន 20% នៅសល់រំលោះគ្មានការប្រាក់ណានេះគឺគេហៅលក្ខណៈបដីណាឡូទាំងអស់នេះគឺសុទ្ធតែផ្លូវបេតុងទាំងអស់ណាក្រុមហ៊ុនចាក់ផ្លូវបេតុងមកទាំងអស់ឡូទាំងអស់នេះគឺ522 5×22 បាទប៉ុន្តែយើងមានស្តង់ដារធ្វើផ្ទះយើងធ្វើផ្ទះយើងត្រូវទុកខាងមុខ4ម៉ែត្រខាងក្រោយ2ម៉ែត្របាទដូចយើងធ្វើដង្ហែមចាស់បាទយើងអត់ធ្វើផ្ទះតែមានកន្ទុយទល់គ្នាទេនេះគឺយើងមានសាលផ្ទះបាទសាលផ្ទះហើយប្លង់ដែលយើងធ្វើនៅក្នុងមហាព្រំ5នេះ
ือพลังสรุปปัญไตยิงปัญหาตราปนดาบางคนจุนรัดด้วยเนี่ยบ่าให้แหลกขันในการบังเงี้ยเงี้ยยิงบ่าสายสติรอยให้ยิงบังประมาณเทียดยิงใจแต่นั้นมาพยุงแทนสามนะในเลขครั้งโซนตะปีบาร์สามใบแต่ตอนไปเราตอนสายคือวิจิตรนั้นก็ย่อให้ในเมื่อเราได้ได้บนกระไดเราทำพร้อมกับวิจัยยังแต่บุญรำป้อนยังมีระกะอาจิงบานไอ้ยังไอ้ปองมุนไทยไปร้อยนั่นก็เลยก็สายสามไปร้อยไอ้ยังแก่ปองไทยไปร้อยก็ตกไปเลยยังน้ำปองลุ่มอันสั่งตาเดี๋ยวร้อยติดตุกไปลายยุต่อปีจังบังมาแค่ดำไอ้ที่ห้าสับไอ้ตึ๊กต่อตามไปสองจังดิสรูต่อจากตาในแทนทิศยังมีมาดอกแต2 3 8 9 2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 
Bye bye. Subscribe for more video.